សួស្តីបងប្អូនបងប្អូនស្វាគមន៍កាន់ Channel KH Money Online នៅថ្ងៃនេះដែរខ្ញុំមានកម្មវិធីរកលុយទៀតហើយបើកតាមរយៈ PayPal អូខេសម្រាប់បងប្អូនបងប្អូនទាំងគ្នាដែលចូលចិត្តរកលុយ Online ហ្នឹងហើយតោះឥឡូវយើងចូលទៅកាន់ Play Store អស់គ្នាដើម្បីដំណើរកម្មវិធីហ្នឹងហ្នឹងហើយអញ្ចឹងនៅពេលដែលបងប្អូនបងប្អូនទាំងគ្នាចូលទៅកាន់ Play Store សូម search ឈ្មោះកម្មវិធីនេះហ្នឹងហើយហើយ searchឈ្មោះនឹងទៅឬក៏អាចចុចនៅខាងក្រោម description របស់ខ្ញុំបានខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាងាយស្រួលចុចឈ្មោះដើម្បីលេងជាមួយកម្មវិធីមួយហ្នឹងអូខេតោះឥឡូវយើងកុំឲ្យខាតពេលយូរចុចបើកចូលទៅក្នុងកម្មវិធីនឹងទាំងអស់គ្នាទៅអូខេតោះនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលទៅក្នុងកម្មវិធីហ្នឹងគឺមិនមែនលោតតម្រងបែបហ្នឹងទេហ្នឹងហើយចាំតិចតែខ្ញុំហើយចាំតិចណាស់ទៅពេលពុកម៉ែបងប្អូនគ្នាចូលមកដល់ចូលទៅក្នុងកម្មវិធីមួយហ្នឹងគឺពុកម៉ែបងប្អូនគ្នានេះវានឹងលោតកន្លែងនេះលោតតម្រងអញ្ចឹងអញ្ចឹងចុចកន្លែងនេះទៅនឹងហ្នឹងហើយវានឹងទៅមុខទៀតហើយចុចតែកន្លែងនេះទៅគឺអស់ហើយគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយនៅពេលដែលនេះហើយគឺវាលោតចេញតម្រងបែបនេះហើយអូខេអញ្ចឹងយើងត្រូវធ្វើម៉េចបានអាចលេងបានចឹងយើងចុចលេងបានទាំងអស់អូខេកម្មវិធីហ្នឹងគឺយើងអាចលេងបាននេះខ្ញុំលេងវាអូខេខ្ញុំលេងវាបានប៉ុណ្ណេះហើយឥឡូវយើងចុចអានេះទៅតែដោយសារតែខ្ញុំបានវា spin អស់ហើយវាឲ្យនេះគឺវាឲ្យ15ដងគឺនៅកន្លែងនេះអូខេដោយសារតែខ្ញុំបាន spin ទាំងអស់លេងហើយឥឡូវខ្ញុំក៏ប្រាប់តែប៉ុណ្ណេះទេអញ្ចឹងឲ្យ15ដងខ្ញុំអាច spin យក coin កន្លែងហ្នឹងបានហ្នឹងហើយយើងចុចតែកន្លែងនេះទៅគឺវារត់ទៅចំខွញច្រើនយើងបានទទួលបានច្រើនអូខេហ្នឹងហើយហើយកន្លែងនេះដូចគ្នាដែរកន្លែងនេះគឺយើងកោសកាតអូខេកោសរយៈពេល15ដងដូចគ្នាកោសនិយាយទៅកោស15ដងគឺវាឲ្យ15ដងអូខេដូចថាតែខ្ញុំបាន spin ដែរហើយអញ្ចឹងពុកម៉ែបងប្អូនគ្នាកោសទៅនឹងទទួលបានខွញពីក្នុងការកោសកាតនៅហ្នឹងហើយអូខេឥឡូវខ្ញុំចុចអូខេមួយទៀតហើយកន្លែងនេះគឺខ្ញុំមើលអត់អស់ទេហើយសូមបងប្អូនអរគុណអាចមើលទៅគឺយើងឡើងនេះហើយគឺចាំយើងមើលពាណិជ្ជកម្មនេះយើងមើលដល់0ទៅគឺយើងនឹងទទួលបានខွန်ពីកម្មវិធីណាមើលម្ដងវាឲ្យ10ខွန်អូខេអញ្ចឹងកម្មវិធីនេះគឺមកប្រមាណដូចជា1ដុល្លារជាមួយខ្ញុំនឹងឆែកខ្ញុំប្រាប់បងប្អូនទាំងគ្នាប៉ុណ្ណឹងនេះគឺគេគិតកាក់ខွန်កន្លែងយើងឡើងខ្ញុំដំបូង742ឥឡូវឡើង750ជាងហ្នឹងហើយអីកន្លែងនេះគឺកន្លែងទឹកលុយរបស់យើងអូខេណាខ្ញុំអត់តន់គ្រប់ចំនួនលុយទេណាទៅពេលពុកម៉ែបងប្អូនគ្នាចង់មើលលុយចុចនៅខាងក្រោមនេះទៅចំនួនមានហើយចុចទៅកន្លែងនេះទៅហ្នឹងហើយយើងអាចបើកតាមរយៈពីធនាគារនឹងបានបើស្អីយើងចង់ដាក់ PayPal ចុចលើ PayPal ទៅអូខេហើយនេះចំនួន coin របស់យើងរកបានប៉ុន្មានអានេះgmail ឬក៏ ID របស់PayPal ហ្នឹងនេះចំនួន coin របស់វាទី2នេះចំនួន2500 coin ស្មើនឹង1ដុល្លារអូខេអញ្ចឹងអានេះគឺយើងដកលុយផ្សេងទេហើយខាងក្រោមនេះចំនួន25000 coin ហ្នឹង
អឺស្មើនឹង10ដុល្លារគឺងាយស្រួលទេគ្រាន់ពុកម៉ែបងប្អូនអ្នកគ្នាបើសិនជាចង់បានលឿនយើង download game នៅកន្លែងនេះចុចកន្លែងនេះទៅគឺមាន game ហើយអូខេនេះឃើញទេ game មិនសិនពុកម៉ែបងប្អូនអ្នកគ្នាអឺមាន memory ធំអាច download ទៅគឺយើងទទួលបាន coin នេះតាមហ្នឹងហើយអញ្ចឹង game ខ្លះបាន coin តិច game ខ្លះបាន coin ច្រើនទៅតាមប្រភេទ game អញ្ចឹងណាអូខេយើងអាច download យកមកលេងបានដោនតើគឺយើងនឹងទទួលបានលុយពីកម្មវិធីនឹងទៀតអូខេគឺងាយស្រួលគឺតែប៉ុណ្្នឹងទេហើយយើងចុចមើលវីដេអូនេះទៅបើស្អីយើងចង់បាន coin ច្រើនគឺយើងអាចមើលវីដេអូទៅយើងនឹងទទួលបាន coin ពីកម្មវិធីហ្នឹងហើយឥឡូវចាំតិចទៅដោយសារតែខ្ញុំបានចុចមើលវីដេអូអញ្ចឹងយើងធ្វើតែយ៉ាងហោចគឺយើងចុចចោលទៅយើងអាចលេងកម្មវិធីផ្សេងទៀតបានអញ្ចឹងក៏ការរកលុយជាមួយវាគឺងាយស្រួលអាចសារតែវាងាយស្រួលតែមួយដុល្លារក៏វាអាចដកបានដែរណាយើងអាចធ្វើបានជារៀងរាល់ថ្ងៃអញ្ចឹងបើសិនជាយើងធ្វើវាជារៀងរាល់ថ្ងៃទៅគឺឃើញចំនួន coin របស់យើងវាឡើងរហូតអញ្ចឹងណាបើសិនយើងមើលរហូតទៅឬក៏អានេះគឺគេកំណត់ចំនួន coin ដែរបើសិនយើងចំនួនដងសំទោសបើសិនយើងមើលច្រើនក៏អត់បានដែរឥឡូវដោយសារខ្ញុំមើលអស់ហើយហើយខ្ញុំចុចលេងបានឃើញហើយបើសិនយើងចង់ download យើង download ទៅពួកម៉ែបងប្អូនអ្នកគ្នាមាន memory ធំអាច download នៅកន្លែងនេះទៅហ្នឹងហើយអញ្ចឹងកម្មវិធីហ្នឹងអស់ហើយគឺមានតែប៉ុណ្្នឹងទេខ្ញុំគ្រាន់ចង់មកបង្រៀនពួកម៉ែបងប្អូនអ្នកគ្នាអូខេគឺមានតែប៉ុណ្្នឹងទេអញ្ចឹង complete ជួយ like ហើយជួយ subscribe អ្នកមួយដើម្បីទទួលបានវីដេអូថ្មីថ្មីរកលុយតាមរយៈ online ជាមួយនឹង channel KH Money Online ហ្នឹងហើយអញ្ចឹងជួបគ្នានៅវីដេអូក្រោយ complete ចូលទស្សនាទាំងអស់គ្នានៅក្នុង channel KH Money Online អូខេជម្រាបលាជួបគ្នានៅពេលនៅវីដេអូក្រោយ